ក្រុមអ្នកជំនាញកិច្ចការអន្តរជាតិបានវាយតម្លៃថានៅក្នុងឆ្នាំ2019កន្លងទៅនេះគឺជាឆ្នាំដែលចិនបង្ហាញចេតនាកាន់តែច្បាស់ធ្វើជាចៅហ្វាយនាយរបស់ប្រទេសកម្ពុជាពួកគេព្រមានថាប្រសិនបើកម្ពុជានៅតែបន្តពឹងផ្អែកទៅលើប្រទេសចិននៅក្នុងឆ្នាំ2020នេះនោះហេតុការណ៍នេះនឹងធ្វើឲ្យប៉ះពាល់ឬអន្តរាយដល់សន្តិសុខជាតិរបស់ប្រទេសកម្ពុជាហើយកម្ពុជាក៏ខ្លាចទៅជាអាយ៉ងរបស់ប្រទេសចិនលោកមានរិទ្ធមានសេចក្តីរាយការណ៍អំពីព័ត៌មាននេះអ្នកជំនាញកិច្ចការអន្តរជាតិវិនិច្ឆ័យថាក្នុងឆ្នាំ2019កន្លងទៅចិនបានបង្ហាញចេតនាកាន់តែច្បាស់ជុំវិញផែនការធ្វើជាចៅហ្វាយនាយរបស់កម្ពុជាសាស្ត្រាចារ្យផ្នែកការទូតនិងកិច្ចការពិភពលោកនៅមហាវិទ្យាល័យ Occidental College នៃរដ្ឋ California សហរដ្ឋអាមេរិកបណ្ឌិតអ៊ីសផលថាផែនការធ្វើចៅហ្វាយនាយរបស់កម្ពុជានេះស្ដែងឲ្យឃើញឡើងតាមរយៈការដាក់មូលដ្ឋានកងទ័ពជើងទឹកនិងការសាងសង់ព្រលានយន្តហោះខ្នាតយក្សនៅខេត្តកោះកុងដែលអាចអនុញ្ញាតឲ្យយន្តហោះកងទ័ពអាកាសរបស់ចិនចុះចតបានលោកហៅទង្វើទាំងនេះថាជាការដាក់អាណានិគមសម័យទំនើបរបស់ចិនមកលើកម្ពុជាបណ្ឌិតអ៊ីសផលអាហាងថាដើម្បីបញ្ជាក់ពីការចាត់ប្រកាន់ថាខ្លួនបានអនុញ្ញាតឲ្យមានមូលដ្ឋានយោធាបរទេសនៅកម្ពុជារបបក្រុងភ្នំពេញចេញលិខិតឆ្លងដែនកម្ពុជាឲ្យមន្ត្រីយោធាចិនកាន់កាប់ហើយតែងតាំងពួកគេឲ្យចូលទៅបម្រើក្នុងជួរមន្ត្រីយោធារបស់កម្ពុជាអ្នកជំនាញកិច្ចការអន្តរជាតិរូបនេះព្រមមានថារបបក្រុងភ្នំពេញកំពុងតែធ្វើឲ្យរង្គោះរង្គើដល់សន្តិភាពនិងស្ថិរភាពនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ទាំងមូលដោយសារតែការបង្កើតទំនាក់ទំនងកាន់តែសិលមួតជាមួយប្រទេសចិននេះឯងបណ្ឌិតអ៊ីសផលក៏មើលឃើញដែរថាក្នុងឆ្នាំ2020នេះរបបក្រុងភ្នំពេញនឹងបន្តអបកសោបក្រុងប៉េកាំងដែលអាចធ្វើឲ្យកម្ពុជាក្លាយជាអាយ៉ងរបស់ចិនការបន្តអបកសោបក្រុងប៉េកាំងពីសំណាក់របបក្រុងភ្នំពេញនេះក៏ត្រូវអ្នកជំនាញវិទ្យាសាស្ត្រនយោបាយលោកអែមសវណ្ណារាយល់ស្របផងដែរលោកអែមសវណ្ណារាវាតម្លៃថានៅឆ្នាំ2020នេះទំនាក់ទំនងរវាងកម្ពុជានិងចិននឹងនៅតែល្អដូចឆ្នាំ2019ដដែលក៏ប៉ុន្តែលោកថាទំនាក់ទំនងនេះអាចនឹងប្រែប្រួលអាស្រ័យទៅលើកត្តាសហភាពអឺរ៉ុបសម្រាប់ថាតើត្រូវដកឬមិនដកប្រព័ន្ធអនុគ្រោះពន្ធគ្រប់មុខទំនិញទាំងអស់លើកលែងតែអាវុធឬ EBA និងកត្តាទំនាក់ទំនងជាមួយសហរដ្ឋអាមេរិកចរន្តដែលមកជាទីឯងខ្ញុំគិតថាវានឹងប្រែប្រួលនៅពេលដែលមានវិធានការពីសហគមន៍អឺរ៉ុបហើយនិងសហរដ្ឋអាមេរិកពាក់ព័ន្ធនឹង EVA ហើយពាក់ព័ន្ធនឹងកិច្ចប្រតិបត្តិការជាតិកម្ពុជាអាមេរិកនឹងអាចជំរុញឲ្យមានការប្រែប្រួលរវាងប្រទេសកម្ពុជាចិនអាចឲ្យមានការដែលស្អិតរមួតជាងមុនហើយនឹងអាចកាន់តែធ្វើឲ្យកម្ពុជាចិននឹងត្រូវការគ្នាបានតែកម្ពុជាត្រូវការចិនច្រើនជាងក៏ប៉ុន្តែដំណាក់ដំណងប្រតិកម្មអាចមានកម្មវិធីអាចថយចុះហើយប្រសិនបើមានសម្ពាធប្រតិកម្មពីអឺរ៉ុបឬក៏ពីអាមេរិកលោកអែមសវណ្ណារាព្រមមានថាការប្រែប្រួលទំនាក់ទំនងកាន់តែស្អិតល្មួតរវាងកម្ពុជានិងចិននេះក៏នឹងមិនអាចឲ្យប្រទេសជិតខាងកម្ពុជាមើលរំលងឬមិនព្រួយបារម្ភបាននោះដែរជាពិសេសគឺប្រទេសវៀតណាមតែម្ដងដែលលោកថាជាសត្រូវស្រាប់របស់ចិនអ្នកនាំពាក្យក្រសួងការបរទេសកម្ពុជាលោកកុយគួងបដិសេធមិនធ្វើអត្ថាធិប្បាយជុំវិញបញ្ហាប្រឈមនានាដែលកម្ពុជាកំពុងជួបប្រទះនៅលើឆាកអន្តរជាតិនៅក្នុងឆ្នាំ2019កន្លងទៅនិងចក្ខុវិស័យនៃគោលនយោបាយការបរទេសរបស់កម្ពុជាសម្រាប់ឆ្នាំ2020នេះក្នុងឱកាសទិវារំលឹកខួប7មករាលើកទី41លោកហ៊ុនសែននៅតែគូបញ្ជាក់ជំហរដដែលថារបបរបស់លោកការពារដាច់ខាតនៅឯករាជ្យនិងអធិបតេយ្យជាតិ
លោកហ៊ុនសែនថ្លែងការពារថាមិនមានការបំផ្លាញលទ្ធិប្រជាធិបតេយ្យឬការរំលោភសិទ្ធិសេរីភាពនៅកម្ពុជានោះទេដូច្នេះហើយពុំមានមូលហេតុត្រឹមត្រូវក្នុងការស្ដារលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សនៅកម្ពុជានោះទេយ៉ាងណាក៏ដោយលោកហ៊ុនសែនហាក់បង្ហាញតម្រុយចង់រក្សាទំនាក់ទំនងល្អឡើងវិញជាមួយក្រុមប្រទេសលោកខាងលិចដែលលោកថាធ្លាប់មានទស្សនៈមិនល្អចំពោះកម្ពុជាខ្ញុំសង្កេតផងដែរថាទំនាក់ទំនងរវាងកម្ពុជាជាមួយប្រទេសនិងប្រទេសខ្លះដែលធ្លាប់មានទស្សនៈមិនគ្រប់ជោគជ័យចំពោះរាជរដ្ឋាភិបាលកម្ពុជានោះនឹងត្រូវបានថែរក្សាពូនជ្រុកលើកទួយឲ្យប្រសើរឡើងដែលនឹងមិនខ្លាយជាចំណាប់ខ្មាំងនៃទពណ៌ដ៏ខ្មៅងងឹតខ្លះនៃប្រវត្តិសាស្ត្រនោះឡើយជុំវិញការចង់កែលម្អទំនាក់ទំនងជាមួយក្រុមប្រទេសលោកខាងលិចឡើងវិញនេះអ្នកជំនាញកិច្ចការអន្តរជាតិមួយរូបទៀតនឹងជាសាស្ត្រាចារ្យផ្នែកទំនាក់ទំនងអន្តរជាតិនៅសាកលវិទ្យាល័យមួយនៅប្រទេសថៃបណ្ឌិត Paul Chambers ប្រាប់អាស៊ីសេរីតាមសារអេឡិចត្រូនិកថាប្រសិនបើលោកហ៊ុនសែនអាចរក្សាទំនាក់ទំនងបានល្អប្រសើរនៅក្នុងទំនាក់ទំនងរវាងចិននិងសហរដ្ឋអាមេរិកនោះផលប្រយោជន៍របស់កម្ពុជានៅលើឆាកអន្តរជាតិនឹងត្រូវបានរក្សាបានល្អក៏ប៉ុន្តែលោកព្រមានថាប្រសិនបើកម្ពុជានៅតែបន្តពឹងផ្អែកលើចិននោះការនេះនឹងប៉ះពាល់ដល់កម្ពុជាដោយសារតែវាបានធ្វើឲ្យទន់ខ្សោយដល់សន្តិសុខជាតិរបស់ប្រទេសនេះលោកផ្ដល់អនុសាសន៍ថាមានរឿងរ៉ាវចំនួន2ដែលកម្ពុជាគួរធ្វើនៅក្នុងកិច្ចការទំនាក់ទំនងអន្តរជាតិនៅក្នុងឆ្នាំ2020នេះរឿងរ៉ាវទី1គឺការរក្សាតុល្យភាពឲ្យបានល្អប្រសើររវាងប្រទេសចិននិងសហរដ្ឋអាមេរិកឬសហភាពអឺរ៉ុបដើម្បីទទួលបាននូវសម្បត្តិកាន់តែប្រសើរពីសំណាក់ក្រុមប្រទេសទាំងនេះរឿងរ៉ាវទី2លោកថាកម្ពុជាត្រូវធ្វើឲ្យសហភាពអឺរ៉ុបរួមទាំងសហរដ្ឋអាមេរិកផងមានការស្ងប់ចិត្តតាមរយៈការកែលម្អឡើងវិញនៅស្ថានភាពសិទ្ធិមនុស្សដើម្បីជាមធ្យោបាយកែលម្អទំនាក់ទំនងជាមួយសហភាពអឺរ៉ុបឲ្យមិនត្រូវពឹងផ្អែកទាំងស្រុងតែទៅលើប្រទេសចិនច្រើនពេកនោះទេបណ្ឌិតអៀសផលវិញផ្ដល់អនុសាសន៍ថារបបក្រុងភ្នំពេញគួររក្សាតុល្យភាពជាមួយប្រទេសចិនហើយការពារឯករាជ្យនិងអធិបតេយ្យរបស់ខ្លួនឲ្យបានពិតប្រាកដលោកថាប្រជាជននិងសេដ្ឋកិច្ចរបស់កម្ពុជាពឹងផ្អែកទាំងស្រុងទៅលើក្រុមប្រទេសលោកខាងលិចក៏ប៉ុន្តែរបបក្រុងភ្នំពេញបែរជាមានទំនោរកាន់តែខ្លាំងទៅលើក្រុងប៉េកាំងឯណោះទៅវិញលោកថារបបក្រុងភ្នំពេញចាំបាច់ត្រូវដាក់កម្រិតចំពោះបញ្ហានេះព្រោះរបបនេះបានដើរហួសឆ្ងាយដោយផ្អៀងទៅរកចិនកាន់តែខ្លាំងហើយនោះសហព័ន្ធភ្នាក់ងារកិច្ចការសម្ងាត់អាមេរិកកាំងដែលជាបណ្ដុំភ្នាក់ងារចារកិច្ចចំនួន17ស្ថាប័នក្នុងនោះរួមមានទាំងភ្នាក់ងារ CIA ផងកាលពីឆ្នាំ2018និងឆ្នាំ2019កន្លងទៅធ្លាប់បានដាក់លោកហ៊ុនសែនចូលក្នុងបញ្ជីនៃក្រុមមេដឹកនាំបង្កការគំរាមកំហែងប្រចាំតំបន់អាស៊ីអាគ្នេយ៍ដែលអាចធ្វើឲ្យប៉ះពាល់ដល់សន្តិសុខជាតិរបស់អាមេរិកនិងអធិបតេយ្យអាមេរិកនៅលើពិភពលោកស្ថាប័ននេះធ្លាប់គូបញ្ជាក់ត្រង់ៗថាលោកហ៊ុនសែនបានធ្វើឲ្យរបបរបស់លោកនៅឯកោដាច់ឆ្ងាយពីដៃគូប្រចាំប្រទេសដទៃទៀតហើយការនេះកំពុងធ្វើឲ្យរបបលោកត្រូវពឹងផ្អែកទៅលើការគ្រប់គ្រងទាំងផ្នែកនយោបាយនិងហិរញ្ញវត្ថុពីសំណាក់ក្រុងប៉េកាំងដែលនឹងបណ្ដាលឲ្យរបបរបស់លោកកាន់តែមានចំណងស្អិតល្មួតជាមួយប្រទេសចិនកាន់តែខ្លាំងឡើងលើសពីនេះទៀតសហព័ន្ធភ្នាក់ងារកិច្ចការសម្ងាត់អាមេរិកកាំងដដែលវាតម្លៃថាការរអិលធ្លាក់របស់កម្ពុជាចូលទៅក្នុងរបបគ្រប់គ្រងបែបផ្ដាច់ការនិយមនិងបើកផ្លូវឲ្យរបបនេះអាចធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញរបស់ខ្លួនដើម្បីអនុញ្ញាតឲ្យមានវត្តមានយោធាចិននៅក្នុងប្រទេសកម្ពុជាបានការវាតម្លៃនេះកើតមានឡើងជាបន្តបន្ទាប់ទន្ទឹមនឹងមានការទម្លាយព័ត៌មានដោយកាសែតល្បីឈ្មោះរបស់អាមេរិកកាំងឈ្មោះ The Wall Street Journal កាលពីពាក់កណ្ដាលឆ្នាំ2019តាមរយៈប្រភពពីមន្ត្រីជាន់ខ្ពស់យោធាអាមេរិកកាំងថាកម្ពុជាបានលួចចុះកិច្ចព្រមព្រៀងយោធាជាសម្ងាត់
ជាមួយប្រទេសចិនដោយអនុញ្ញាតឲ្យចិនប្រើប្រាស់មូលដ្ឋានកងទ័ពជើងទឹករៀមរយៈពេល30ឆ្នាំហើយកងត្រានេះអាចបន្តបានទៀតដោយស្វ័យប្រវត្តិជារៀងរាល់10ឆ្នាំម្ដងបន្ទាប់ពីរយៈពេលនោះផុតកំណត់លើពីនេះទៀតកិច្ចព្រមព្រៀងនេះក៏នឹងបើកផ្លូវឲ្យចិនអាចដាក់កងទ័ពព្រមទាំងរក្សាទុកអាវុធនិងនាវាចម្បាំងរបស់ខ្លួននៅលើទីតាំងនោះបានទៀតផងក៏ប៉ុន្តែព័ត៌មាននេះត្រូវរបបក្រុងភ្នំពេញបដិសេធយ៉ាងដាច់អហង្ការថាជាព័ត៌មានក្លែងក្លាយដោយអះអាងថាកម្ពុជានៅតែគោរពតាមរដ្ឋធម្មនុញ្ញរបស់ខ្លួនយ៉ាងខ្ជាប់ខ្ជួនដែលមិនអនុញ្ញាតឲ្យមានមូលដ្ឋានទ័ពបរទេសនៅលើទឹកដីរបស់ខ្លួនបាននោះឡើយខ្ញុំបានមានរិទ្ធអាស៊ីសេរីពីរដ្ឋធានី Washington